បាទ យើងដាក់លាយចំណីទាជាមួយនឹងចំណីធម្មជាតិដែលមាននៅជុំវិញផ្ទះរបស់យើងដែលយើងអាចផលិតបានជៀសវាងកាត់បន្ថយការដែលយើងយកលុយទៅទិញចំណីពីផ្សារហើយជៀសវាងដែលយើងអ្នកកសិករធ្វើស្រែស្រូវចំការគិតថាស្រែធ្វើខ្លួនឯងស្រូវធ្វើខ្លួនឯងចេះតែដាក់ឲ្យស៊ីអញ្ចឹងវាមិនចំណេញទេយើងបូកដកគុណចែកទៅតែបើយើងមានបច្ចេកទេសក្នុងការដែលស្វែងរកចំណីធម្មជាតិមកដាក់លាយហើយវាគឺល្អបំផុតតែម្ដងហើយបងប្អូនហើយហ្នឹងហើយហើយអានេះយើងលាយខ្លះមានអំពិលមានចកអាសូឡាមានឆៃយ៉ាមានត្រកួនមានដើមចេកមានចំណីសម្រាប់ចុងកកតក់ណាមានវីតាមីនបន្ថែមតិចតួចដែលយើងដាក់បញ្ចូលដើម្បីមានជាតិប្រូតេអ៊ីនគ្រប់គ្រាន់ក្នុងការដែលចិញ្ចឹមប្លង់សម្លេងឆ្កែបងប្អូនទេដោយសារឆ្កែវាឃើញឆ្មាទៅវាដេញដេញឆ្មាវាឡើងដើមឈើអញ្ចឹងហើយវានៅរងចាំប្រុសនៅកន្លែងនោះឯងបាទឆ្ងាញ់ឆ្ងាញ់ណាបងប្អូនបាទអានេះយើងដាក់ឲ្យស៊ីពេលព្រឹកបាទយើងលាយម្ដងទុកព្រឹកល្ងាចហើយអាចសល់ដល់ស្អែកទៀតបើសិនយើងធ្វើយ៉ាងច្រើនបាទនេះយើងណាយើងលាយរួចហើយបាទយើងលាយរួចហើយនេះនៅសល់សម្រាប់ចានកតុនជ័រហើយនៅសល់កន្លះទៀតវាអាចគ្រប់សម្រាប់ពេលរសៀលហើយស្អែកមកព្រឹកទៀតបានអស់បាទព្រោះយើងមានម៉ាស៊ីនយើងវាយម្ដងឲ្យរួចបដ ாய் ទៅបាទយកវាយតែ5នាទីរួចបងប្អូនប្រមូលសម្ភារៈហើយមកត្រឹមទា50 100អីវាយតែ10នាទីយូរបំផុតធានាថាបានបបោពេញមួយថ្ងៃសល់ដល់ស្អែកទៀតណាអញ្ចឹងវាល្អអញ្ចឹងកាលណាយើងមានម៉ាស៊ីននេះមួយគឺល្អបំផុតតែម្ដងបងប្អូនអាចរកម៉ាស៊ីនហ្នឹងឬក៏តូចជាងហ្នឹងស្រេចតែបងប្អូនធ្វើម៉េចយើងអាចកាត់បន្ថយការដែលយកពេលវេលាទៅធ្វើវាបាទបើយើងអត់មានម៉ាស៊ីនឬក៏សម្រាប់វាយដើមចេកហ្នឹងទេធ្វើយើងជួបផលលំបាកដែរបើយើងចាំច្រើនតែវាតិចតួចមិនអីទេតែវាច្រើនហត់ហើយយើងងាយស្រួលហើយយើងប្រើបច្ចេកទេសងាយស្រួលម៉ត់ល្អមិនបាច់ចាំយើងច្បាច់អីញីអីច្រើនគ្រាន់តែដាក់កតុកចុងកចំណីសម្រាប់កតុកហ្នឹងហើយអំបិលមកវីតាមីនបំពេញបន្ថែមខ្លះមកចុងកខ្លះមកចកសូឡាខ្លះមកស្លឹកឆៃយ៉ាតកួនហ្នឹងហើយវៃមិនបញ្ចូលគ្នាមករួចជាស្រេចឃើញទេហ្នឹងហើយល្អបំផុតសម្រាប់សត្វចិញ្ចឹមរបស់យើងគឺយើងលុយទាំងដល់តែម្ដងចំណាយតិចតួចក្នុងការទិញចំណីសម្រាប់និងកញ្ចុងកកតុកតែប៉ុណ្ណោះខ្ញុំមកដាក់លាយបញ្ចូលណាOK អរគុណច្រើនសម្រាប់ការតាមដានទស្សនារបស់បងប្អូនបងប្អូនចូលចិត្តណាបងប្អូន share ឬក៏ចាំរែកឬក៏ comment ម្នាក់មួយឬក៏ follow ម្នាក់មួយដើម្បីទទួលបាននៅវីដេអូថ្មីថ្មីពីកសិដ្ឋានរបស់កំបីបន្តទៀត OK យើងយើងដាក់រួចហើយចកអាសូឡាក៏យើងដាក់រួចណាឆាយ៉ាក៏ដាក់រួចហ្នឹងយើងមានអីដាក់ហ្នឹងមកជុំវិញផ្ទះស្អីក៏វាស៊ីដែរទាមិនថាស្មៅមិនថាអឺស្មៅស្លឹកស្លាបទាឬក៏ស្អីទេធៀងចេកស្អីក៏ដោយបន្លែក៏ដោយវាយដាក់បញ្ចូលមកវាស៊ីទាំងអស់ហ្នឹងបងប្អូនវាមិនចេះរើសទេណាOK ជួបគ្នាវីដេអូថ្មីថ្មីបងប្អូនតែប៉ុណ្ណេះជួបគ្នាវីដេអូក្រោយៗទៀតណា។